สมทบนะได้ยังชุบគ្នាក្នុងកលៈទេសៈដែរដែរពិបាកមែនតើដែរបាត់បងពួកដឹងថាវាលឿនពេកទៅអូន2ថ្ងៃបនមកដល់ឥឡូវទៅបានមួយអាទិត្យទេបងតែខ្ញុំមកព្យាយាម move on ច្រើនខ្ញុំប្រឡប់ទៅធ្វើការទៅជួបមិត្តភ័ក្តិអីអីអញ្ចឹងពេលខ្លះគាត់ថាអត់ចង់បំភ្លេចគាត់ទេប៉ុន្តែខ្ញុំពេលដែលខ្ញុំនឹកឃើញទៅខ្ញុំឈឺចាប់ពេកអញ្ចឹងខ្ញុំចេះតប្រឡប់រហូតអញ្ចឹងណាបងថាមិនមានបងប្អូនមកអ្នកអីខ្ញុំ2នាក់បង2នាក់ហើយនឹងម៉ាក់ចា៎គឺនៅផ្ទះមានតែ3នាក់ទេគឺមានអ្នកម្ដាយអវិដានិងបងប្រុសឥឡូវនេះបាត់អ្នកម្ដាយហើយនៅសល់តែ2នាក់បងប្អូនទេអារម្មណ៍ឯកោនេះពេលទៅផ្ទះមានអារម្មណ៍ណាជួនកាសង្ស័យហៅម៉ាក់អីចឹងទេអឺចាបងខ្ញុំ3នាក់ម្ដាយកូនប៉ុន្តែអត់រស់នៅជុំគ្នាទេរស់នៅបែកគ្នាទាំងអស់ម៉ាក់ខ្ញុំគាត់នៅកាន់ក្លឹបនឹងរហូតគាត់ស្នាក់នៅនឹងក្លឹបខ្ញុំមកនៅនៅអផាតមិនម្នាក់ឯងហើយបងខ្ញុំនៅផ្ទះកន្លែងនៃពួកយើងមានកំណើតរួមគ្នានឹងអញ្ចឹង3នាក់យើងនៅខុសគ្នាទាំងអស់អញ្ចឹងប៉ុន្តែគាត់ថាខ្ញុំខណ្ឌិចមួយម៉ាក់រហូតអញ្ចឹងពេលតាយកម៉ាក់ដើរលេងញ៉ាំអីជួបគ្នាមកផ្ទះជុំញ៉ាំបាយជុំគ្នាអីចឹងទៅអញ្ចឹងពេលបាត់គាត់ហ្នឹងគឺអត់មាននឹកអីនឹកឃើញតែអនុស្សាវរីយ៍របៀបឲ្យខ្ញុំអាសាខលសួរគាត់ខ្ញុំមានបញ្ហាអីគឺខ្ញុំខលទូប៉ិតប្រាប់ម៉ាក់រហូតចាឥឡូវអត់មានអ្នកដែលទូប៉ិតស្រាប់ពីយើងទៀតទេចាបងវាហាគ្រួសារយើងឯកាហើយពេលដែលយើងមានម៉ាក់ក៏ខ្ញុំឯកាដែរព្រោះអីយើងអត់បានរស់នៅកក់ក្ដៅទេគ្រួសារខ្ញុំចង់ឲ្យហាអត់ចិត្តស្និទ្ធជាមួយគ្នាហ្នឹងបងប៉ុន្តែខ្ញុំមានអារម្មណ៍ខ្ញុំកក់ក្ដៅដែលមានម្ដាយដែលថាហួងថ្ងៃយើងខំប្រឹងធ្វើការគឺដើម្បីម្ដាយរបស់យើងយើងមានគោលដៅសម្រាប់ថែសាមនុស្សដែលយើងស្រឡាញ់អញ្ចឹងឥឡូវខំប្រឹងធ្វើការមានលុយប៉ុន្តែអត់ដឹងថាដើម្បីអ្នកណាបងដើម្បីខ្លួនឯងចឹងស្រឡាញ់ខ្លួនឯងស្រឡាញ់តែក៏ស្រឡាញ់ម៉ាក់ខ្លាំងមែនតើពេលដែលគាត់នៅអញ្ចឹងខ្ញុំខំប្រឹងធ្វើការដើម្បីព្រួយម៉ាក់ខ្ញុំគាត់ចង់ធ្វើតេអញ្ចឹងខ្ញុំខំប្រឹងធ្វើការដើម្បីយកលុយទៅធ្វើតេហើយមួយទៀតអូម៉ាក់គាត់អត់មានគ្រួសារគាត់បែកពីប៉ាយូរហើយបងអញ្ចឹងខ្ញុំគាត់ថាអឺខ្ញុំត្រូវសំលុយឲ្យបានច្រើនសគួរពេលម៉ាក់ខ្ញុំឈឺឬម៉ាក់ខ្ញុំចង់បានអីគឺខ្ញុំអាចផ្ដល់ឲ្យម៉ាក់ខ្ញុំបានគ្រប់យ៉ាងទាំងអស់តែម៉ាក់ខ្ញុំគាត់អត់ដែលចេះទៀមទាទេកូនទិញឲ្យរបស់ថោកថ្លៃអីគឺស្រឡាញ់យកទទួលយកទាំងអស់ចាពេលប៉ាម៉ាក់គាត់បែកគ្នានឹងអូនឯងអាយុម៉ាន់ប៉ុណ្ណាបងម៉ាក់ប្រាប់កាលនោះដូចជា2 3ឆ្នាំហ្មងអឺតាំង2 3ឆ្នាំចាចាអត់ដែលអត់ដែលមានតម្រូវឲ្យមួយប៉ាអូតែបងខ្ញុំមិនដែលទាំងហៅប៉ាអៀនមាត់ទៀតអត់ដែលមានអារម្មណ៍ថានិយាយទៅអត់ដឹងថាប៉ាហ្នឹងមានអារម្មណ៍មិនខ្ញុំអត់ដឹងអត់ដឹងគាត់នៅណាអូខ្ញុំដឹងគាត់នៅណាឥឡូវខ្ញុំដឹងយើងតំណងគ្នាខ្លះខ្លះមានអារម្មណ៍ថាជីវិតឯកោអត់នៅពេលដែលម៉ាក់ជាមនុស្សស្រីត្រូវចិញ្ចឹមកូនដល់ទៅ2នាក់ហើយពេលដែលអូនឯងធំឡើងទៅឯកោរហូតហើយតែពេលឥឡូវនេះមិនទាន់ទាំងបានដល់ចំណុចគោលដៅផងទើបតែចាប់ដើមក៏បាត់ម៉ាក់មួយទៀតទៅនិយាយទៅជីវិតខ្ញុំឯកាខ្លាំងអត់មានប៉ានៅមួយម៉ាក់ម៉ាក់អីម៉ាក់គាត់របៀបថាគាត់ក៏ផ្ដោតទៅលើការងារដែលគាត់ស្រឡាញ់ហើយគាត់ខ្ញុំអត់បន្ទោសគាត់ទេអញ្ចឹងតាំងពីដើមមកគឺខ្ញុំរឹងមាំមករហូតខ្ញុំដឹងថាខ្លួនខ្ញុំត្រូវធ្វើអីទោះមិនអត់បានមើលថែខ្ញុំតែខ្ញុំមើលថែម៉ាក់វិញក៏បានដែរអត់អីទេខ្ញុំអត់ទូចចិត្តទេសំខាន់ឲ្យតែម៉ាក់ខ្ញុំសុខភាពល្អសុខចិត្តគឺខ្ញុំអស់ចិត្តតែប៉ុណ្្នឹងប្រសិនតែគាត់លះបង់នៅនឹងក្លឹបចាគឺរយៈពេលច្រើនឆ្នាំមែនតើអ្នកគ្មាននរណាអាចធ្វើបានគាត់ក៏សុខចិត្តថាចោលគ្រួសារដើម្បីវិស័យមួយនេះចឹងគ្រប់គ្នាគឺស្រឡាញ់គាត់ប៉ុន្តែគាត់អាចបានផ្ដាល់មានពេលវេលាគ្រប់គ្រាន់សម្រាប់គ្រួសារទេចុះពេលដល់ណៃប្រាប់គាត់ថាហេតុអីបានម៉ាក់លះបងអត់មានទុកពេលឲ្យគ្រួសារយើងខ្លះចឹងគាត់ឆ្លើយមួយអូនថាម៉េចចាធ្លាប់និយាយបងមួយជាមួយខ្ញុំគាត់ឆ្លើយអត់ចាញ់ខ្ញុំធ្លាប់ថាខ្ញុំចង់បានភាពកក់ក្ដៅពីម៉ាក់ចង់បានភាពកក់ក្ដៅពីគ្រួសារយើងខ្ញុំចង់រស់នៅជុំគ្នាវិញម៉ាក់ឯងអាចមិនរងជុំគ្នាវិញបានអត់ក៏អត់មកអូខ្ញុំនិយាយច្រើនខ្ញុំនិយាយច្រើនវាថាចាក់ដោតគាត់ច្រើនគាត់យំគាត់យំតែគោបំណងខ្ញុំខ្ញុំអត់ចង់ធ្វើឲ្យគាត់ឈឺចាប់ទេតែខ្ញុំចង់បានក្តីស្រឡាញ់ពីគាត់ហើយមួយទៀតខ្ញុំចង់ថែសាគាត់ចង់មើលថែគាត់ពេលដែលគាត់កំពុងតែញ៉ាំឆ្ងាញ់កំពុងតែមានកម្លាំងកំពុងតែមានសម្រស់ខ្ញុំចង់ឲ្យគាត់វាថាយើងសងកូនគាត់ហ្នឹងបងទោះនៅដោយសារកូនដោយសំណុកសុខស្រួលអត់ចង់ឲ្យគាត់ពិបាក